ញ្ញេនកយាកយ៉ាង ហិរញ្ញៈហ្នឹងគឺលុយហ្នឹងណា ហិរញ្ញេនកយាកយ៉ាង គ្មានការលក់ទិញផ្លាស់ប្ដូរដោយប្រាក់។ វណិជាតតសៃណដ្ឋិ ពាណិជ្ជកម្មការជួញលក់ដូរស្រុកនឹងគឺមិនមានឡើយ អត់មានសោះឡើយញាតិញោម។ ឥឡូវយើងធ្វើម៉េចលើហ្នឹងណា? យើងដុតលុយ អើបើដុតលុយមែនទេនោះ ក្រែងគ្រាន់បន្តិច អាឯងដុតលុយខ្មោចហើយ លុយហ្នឹងបើចង់ឲ្យគាត់ចាយ សាកចាយស្រុកមនុស្សសិន។ បើទិញនំបានស៊ីទៅស្រុកហ្នឹង អូខេ គេយកដែរ តែបើទិញនៅមនុស្ស គេចាប់ដាក់គុក។ ហ៊ានដុតឲ្យដូនតា បើដូនតាចាយកោត ក៏គេចាប់ដាក់គុកដូចគ្នា ព្រោះចាយលុយខ្លែងខ្លាយ។ ស្ដាប់បានហើយញាតិញោម? ហើយផ្ទះក៏អញ្ចឹងដែរ បើចង់ឲ្យគាត់នៅ កុំដុតអាផ្ទះក៏ដែរ គាត់ដេកផ្ទះណា គួរតែដុតផ្ទះហ្នឹង ហ្នឹងហើយ ដុតផ្ទះហ្នឹងទៅ ឲ្យទៅនៅវត្តទាំងអស់គ្នា ព្រោះផ្ទះរបស់គាត់នៅ គាត់ស្លាប់ទៅផ្ទះណា ចង់ឲ្យគាត់ទៅ គឺដុតផ្ទះហ្នឹងទៅ បានវាត្រូវរឿង។ កុំមករបៀបដុតផ្ទះក៏ដែរ ឲ្យគាត់ទៅនៅឲ្យមិនឈ្មោលក្បាលខ្លួនឯងមកបានប្រហែលម៉ែត្រ ចូលទៅក្បាលមួយអាយ៉ាខ្វោកឲ្យចាប់ចាប់នៅត្រូវភ្លៀងមួយមេអាលាយខ្សុលបាក់ខ្ទេចអស់នោះ វាមិនសមយូ បើគិតថាឲ្យសមវាមិនសម។ ប៉ុន្តែខ្មែរយើង យើងមិនថាទូទៅទេ មានមួយចំនួនអ្នកខ្លះគេប្រសពរៀបញាតិញោម អាជំនឿបោកប្រាស់យកលុយហ្នឹងគេប្រសពហើយ ជាពិសេសបោកបានតែអ្នកផ្សារទៀត អ្នកស្រែមិនសូវប្រហែល អ្នកស្រែត្រុលត្រុលមួយមួយទេ បើអ្នកផ្សារសឹង95% បើថាបានគេញាក់ថា អេធ្វើអញ្ចឹងបានដល់ ធ្វើអញ្ចឹងបានដល់អា3 400ដុល្លារក៏គេចំណាយ គេមិនដែលខ្វល់ទេ គេថាអូម៉ែអូខេបានដេក។ សូមអនុមោទនា។ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ។ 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 នមត្ថុរតនតយសៈ។ ខ្ញុំព្រះករណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំជុំបីបត្រៃរតដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះ ហើយសូមនមស្ការក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជ សម្ដេចព្រះសង្ឃនាយក និងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែង ហើយសូមនមស្ការលោកឪដែលជាព្រះចៅអធិការវត្តភ្នំឆ្មា ដឹងនៅប្រមាណអង្គញោម? ឥឡូវនៅ2អង្គ កាលមុននៅ1 ឥឡូវបាន2 នៅ2ព្រះអង្គ ខ្មោចងប់2អត់លោកតវលីងញោម។ ឥឡូវនេះបានលោកឪគង់សម្ដាប់ព្រះសម្ដាប់នៅការសម្ដែងធម៌ ខ្ញុំកណាសូមនមស្ការដោយសេចក្តីគោរពកោតក្រែង ហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទ ជាពិសេសម្ចាស់បុណ្យទាំងអស់គ្នា ដែលបានប្រារព្ធធ្វើពិធីបុណ្យខួបគម្រប់100ថ្ងៃ ដើម្បីឧទ្ទិសកុសលជូនដល់បុព្វការីមានលោកសឹងសួនអញ្ចឹងណាញោម ព្រមទាំងញាតិកាទាំង7សន្តាន ដែលបានលះលោកនេះទៅកាន់លោកខាងមុខ។ អ្នកផ្ដើមបុណ្យមួយលោកស្រីញូតអញ្ចឹងណា ញូតជាផា ត្រូវជាភរិយាអ្នកដែលស្លាប់ ហើយទី2លោកសឹងអញ្ចឹងញោម សឹងសម្បត្តិនិងភរិយាព្រមទាំងបុត្រ ហើយលោកសង្រានិងភរិយាព្រមទាំងបុត្រ។ ពិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅមូលដ្ឋានភូមិអីញោម? ភូមិនេះភូមិភ្នំឆ្មា ឃុំមរោម ស្រុកអង្គរជ័យ ខេត្តកំពត។ ថ្ងៃនេះ 3ថ្ងៃនេះជាប់គ្នាគឺទេសម៉ោង7ជាងរហូតញោមយប់មិញទេសនានៅកថាវងក្រោមមនុស្សដូចមើលល្ខោនមនុស្សច្រើនញាតិញោមមើលតាមเพจទៅឃើញច្រើនយប់មិញនឹងសន្យាគ្នាទេសម៉ោង7 7កន្លះបានទេសឥឡូវនេះក៏7ជាងដែរក្រេនេះហើយស្អែកនោះគេនិមន្តសម្ដែងនៅភូមិកំពង់លួងស្រុកអង្គរបុរីនឹងគេនិមន្តសម្ដែងម៉ោង7ចឹងដែរអានឹងស្អែកឲ្យខាន់ស្អែកខាន់ស្អែកថាតនេដល់ពេលម្ចាស់បុណ្យលោកម្ចាស់លោកទេប្រាប់ថាខាន់ស្អែកគេនិមន្តទេសនានៅកោះសតិនកោះសតិនខេត្តកំពង់ចាមម៉ោង3រសៀលអានេះថ្ងៃ20ញោមចានេះស្អែក21ត្រូវថ្ងៃ22ទេសនាកោះសតិន23ទំនេរប៉ុន្តែទំនេរមិនបានវិលមកតកែវទេប្រហែលជាសឹងនៅកំពង់ចាមផ្ទះញោមនៅនោះព្រោះ24 20មែន22 23តើ24សំដែងធัว3កន្លែងនៅខាងពីរាំងហើយនឹងពីរាំងហើយនឹងអីកំពង់ទឹកមែននៅព្រៃវែងហ្នឹងហើយនឹងឆ្លងដល់អរិយក្សត្រពេលព្រឹកទេសនាក្រេ3ហើយដល់ថ្ងៃ25ទេសនានៅដងតុងពេលព្រឹក26ទេសនាគេនៅខេត្តទឹកថ្លាភ្នំពេញប៉ុនមានអ្នកតកែវគេទៅវាទំនេរតិចញោមដល់ខែនេះក៏នៅតែទំនេរតិចហើយញាតិញោមគាត់ចូលចិត្តនិមន្តព្រោះសម្ដីមិនសូវមានណោយទៀនតែគាត់ចូលចិត្តស្ដាប់ហើយញាតិញោមយើងស្ដាប់ប៉ុស្ណាញាតិញោមប៉ុស្មរោមកាលនេះអាត្មាដាក់ប៉ុស្មរោមឥឡូវលេងហើយថាមានម៉ោងល្អពេលយប់ចង់ដាក់ដែរប៉ុន្តែពេលថ្ងៃមិនសូវមានញាតិញោមស្ដាប់ហើយប៉ុស្លោកម្ចាស់ដុងចាន់នីក៏ឮដល់នេះដែរប៉ុស្ខេត្តកពតអីអាត្មាដាក់ប៉ុស្គិរីវងនេះហើយប៉ុស្គិរីវងដាក់វិញហើយប៉ុនម៉ោង5ព្រឹកដល់ម៉ោង6ព្រឹកប៉ុស្105.3វិទ្យុថ្មីហ្នឹងច្បាស់ល្អតើញោមឮដល់នោះច្បាស់ចាស់អាត្មាថាមិនដាក់ទេប៉ុនបងពិធីកហ្នឹងគាត់អង្វរពេកតែជួយគាត់1ម៉ោងទៅអាត្មាថាដាក់ក៏ដាក់ទៅអញ្ចឹងបើម៉ោងណាស្រួលបួលទៅក៏ចាក់ផ្សាយទៅព្រោះមិនចង់ហ៊ានជួលម៉ោងច្រើនទេញោមព្រមរាល់ថ្ងៃនេះតែ3ម៉ោងហ្នឹងអាត្មាបងបច្ច័យខ្លួនឯងហើយប្រហែលម៉ោងទៀតមានភ្នំពេញកំពង់សោមខេត្តកពតនេះនៅអាត្មាអត់បានបងទេព្រោះលោកចាក់ប្រកេនចាក់ប្រកេនហ្វ្រីអត់មានយកស្អីទាំងអស់បានតែមកល្បីដូចស្គរអញ្ចឹងញោមណាបានទៅលឺតែខាងក្នុងប្រហោងគ្មានស្អីទេហើយដល់សំដែងធัวជាប់ពេកទៅក៏មិនសូវស្រួលខ្លួនដែរញោមអាត្មានេះដូចតែរៀងអស់កម្លាំងហើយរៀងខ្សោយអញ្ចឹងទៅហើយក៏អរគុណដល់ញោមនៅសហរដ្ឋអាមេរិកនៅរដ្ឋកាលីហ្វ័រញ៉ានោះបានផ្ញើបច្ច័យប្រកេន150គ្រាន់ទិញអីស៊ីចុកតាមផ្លូវហ្នឹងហើយអរគុណហើយចាប់ពី100 150ឡើងយកទាំងអស់ញោមតែត្រឹម50អត់យកទេព្រោះវាតិចពេកនឹងសម្រាប់អ្នកនៅក្រៅប្រទេសហើយបើក្នុងប្រទេសអត់អីទេស្រុកខ្មែរយើងប្រកេនមិនក៏ប្រកេនទៅតែបើឲ្យតិចមុនឲ្យងាប់ទៀតក៏លេងមកដែរហ្នឹងអញ្ចឹងណាមិនទៅចង់បានទេញោមនេះប្រាប់យករបនទេញាតិញោមហើយមើលញាតិញោមនៅឈរនៅថ្នល់ច្រើនគ្នាហើយមិនចូលមកញោមក្រែងចង់ឃើញមុខឡុងចន្ទថាអីមានកំឡោះមានកំមុំអីនៅក្បែរលោកនេះក៏អត់តាន់មានមនុស្សអង្គុយនៅឈរនៅផ្លូវអញ្ចឹងដូចច្រើនគ្នាពេកញោម ហើយបើអើតមើលធ្វើដូចលោកនឹងតួលខោននោះមែនហ្នឹងហើយបើថាចង់ចាប់ខ្លាទល់ចូលរូងខ្លាហើយឯងនៅអែបអែបរន់ខ្លាអញ្ចឹងហ្នឹងហើយចូលមកចិត្តចិត្តមកមានបញ្ហាអីទេហ្នឹងហើយហើយចង់ស្ដាប់ចង់អីចង់ស្ដាប់ចង់ឃើញព្រោះសម្ដីមិនសូវផ្អែមប៉ុន្តែអ្នកស្រឡាញ់វាច្រើនជាងស្អប់សម្ដីពីរោះតែអត់ខ្លឹមសារប្រៀបដូចជាផ្កាបានតែលំអសម្ដីអាក្រក់ដូចឡុងចន្ទថាតែមានន័យល្អដូចជាដុំថ្មកែច្នៃប្រើបានណាដុំថ្មវាគិតថាធ្ងន់គិតថាមិនស្អាតតែបើច្នៃឆ្លាក់ជាព្រះថ្វាយអង្គមមកពូជមែនមិនមែនញោមសម្ដីខ្លះបានតែពីរោះតែអត់ខ្លឹមសារដូចជាផ្កាបានតែលំអមើលពីក្រៅទៅទំនងដល់លហត់ម៉ែផ្កាវល់ផោមស្អុយហ៊ូដូចអានងយងអានឹងយើងវាមិនដឹងហ្នឹងហើយអញ្ចឹងផ្កាខ្លះបានតែលំអតែអត់ក្លិនទេញោមដូចជាផ្កាវល់ផោមអីហ្នឹងញោមដែលស្គាល់ហ្នឹងស្រួលបើបណ្ដែលស្គាល់បានតែកើតក្រោយអាត្មាហើយអញ្ចឹងបើអាត្មាស្គាល់ច្បាស់ណាផ្កាហ្នឹងស្តៀងផ្កាដើមសកូប៉ុន្តែគ្រាន់តែវារៀងខ្មៅវាងឹតព្រីកដូចថ្លើមគោអញ្ចឹងហើយដោះចេញពីដីអត់វែងទេប្រហែលមកចំអាមជាងបន្តិចហើយដល់យើងមិនដឹងស្មានតែហ្នឹងផ្កាកោបបេះមកម៉ែហិតអាហ្នឹងទាំងអស់អាត្មាច្រឡំម្ដងដល់ហើយញោមបានដឹងច្បាស់នោះណាហើយផ្កាដែលមានក្លិនហ្នឹងគឺទាល់តែផ្កាហ្នឹងរីកស្រស់ល្អថ្មីថ្មីបើទុកបានមួយថ្ងៃពីរក៏មិនសូវមានក្លិនមិនមែនវាអត់សោះតែវាមានតិចដោយផ្កាម្លិះអីភ្លាមភ្លាមហ្នឹងក៏អូបអើយក៏អូបចឹងមែនទេញោមដល់ពេលយើងទុកចោល3ថ្ងៃអីវិញមើលអត់ដាក់តកឲ្យតិចហិតនៅមានក្លិនក៏អូបខ្លាំងទៀតទេអត់ទេអត់ខ្លាំងទេញាតិញោមវាក៏អូបដែរតែវាតិចវាតិចបំផុតអញ្ចឹងមនុស្សយើងគ្រប់គ្នាចូលចិត្តផ្កាសូម្បីតែថ្វាយព្រះក៏ត្រូវការផ្កាលោកទេសនាក៏ដាក់ផ្កាប៉ុនផ្កានេះបាក់កចង់អស់ហើយព្រោះបេះតាំងពីថ្ងៃឃើញទេហ្នឹងហើយចូលចិត្តផ្កាញាតិញោមស្គាល់ផ្កាឈូកអីញាតិញោមផ្កាឈូកអ្ម៉េចបានជាគេចូលចិត្តសូម្បីតែអ្នកបេះថ្វាយព្រះហ្នឹងគឺគេរកតែផ្កាឈូកទេផ្កាអីផ្សេងដតីមិនសូវប្រមាណទេតែបើផ្កាឈូកចូលចិត្តពេញចិត្តនឹងបូជាពេញចិត្តនឹងបេះថ្វាយព្រះសម្មាសម្ពុទ្ធអីចឹងទៅណាពេញចិត្តចូលចិត្តប៉ុន្តែពូជផ្កាហ្នឹងវាអត់ដូចគ្នាទេញាតិញោមពូជផ្កាហើយពូជមនុស្សហ្នឹងវាមិនសូវខុសគ្នាទេញោមពូជផ្កាឈូកវាដោះចេញទៅពីភក់ទេប៉ុន្តែការកូនក៏ត្រូវការពុទ្ធាពិសេសក៏ត្រូវការសូត្រមន្តដំឡើងរាសីក៏ត្រូវការឃើញទេរំដោះគ្រោះក៏ត្រូវការអាម៉េចបានជាគេចូលចិត្តផ្កាឈូកថាពូជផ្កាឈូកដោះចេញពីភក់តែវាមានន័យល្អមានខ្លឹមសារល្អស្អាតល្អតែម្ដងញាតិញោមចុះផ្កាដតីមកកណោនោះអាម៉េចក៏គេមិនត្រូវការផងដោយផ្កាវល់ផោមឲ្យដោះលើភ្នំអាណាទៅអាចដាក់នោះក៏ស្អុយអាក្រក់មកមែននិយាយតាមពូជញាតិញោមពូជខ្លះក៏អូបដូចផ្កាឈូកចឹងពូជខ្លះស្អុយងោងចឹងណាមកតាំងពីដូនពីតាមកអាក្រក់តកូនតចៅក៏នៅតែអាក្រក់ដដែលមិនដែលគិតក្នុងផ្លូវល្អមិនដែលគិតធ្វើល្អអីចឹងទៅណាហើយមនុស្សយើងគ្រប់គ្នានឹងមានច្រើនសន្តានច្រើនបែបច្រើនយ៉ាង មកពូជអ្នកផ្អែមទៅក៏ផ្អែមអញ្ចឹងទៅប៉ុន្តែផ្អែមផ្អែមពីមុខទេក្រោយខ្នងនិយាយគេគេមាត់ឲ្យញាប់ដូចឆ្វាក់អី អាចេះមួយចុះមួយចេះមួយចុះមួយចេញមកអស់ហើយបើពូជអ្នកត្រង់ត្រង់រហូតត្រង់ពេកដល់អត់អីស៊ីលីដល់ត្រង់ពេកនេះខ្ញុំអត់លាក់គេទេញាតិញោមប៉ុន្តែអញ្ចឹងក៏ថាបានខ្ញុំឲ្យវាត្រង់អញ្ចឹងល្អជាងវីកព្រោះឡុងច័ន្ទថាបើនិយាយវីកប្រហែលជាគេមិនខំមុនទេញោមដំណើរបែបគេចូលចិត្តត្រង់ហ្នឹងហើយបានគេចូលចិត្តហៅមកព្រោះបើអ្នកវីកមិនត្រូវជាមួយអាត្មាទេទោះអ្នកត្រង់ដូចគ្នាញាតិញោមបើមិនបានដូចគ្នាក៏រៀងស្តៀងស្តៀងគ្នាខ្លះខ្លះដែរហ្នឹងហើយប៉ុន្តែត្រង់ពេកក៏វាមិនកើតដែរចាស់ចាស់ថាអញ្ចឹងត្រង់ពេកមិនកើតទេតវីខ្លះអាវីក៏វាចុះប៉ុន្តែឆាប់តម្រង់វិញណាញោមកុំឲ្យវាវីករហូតចឹងទៅដូចឫស្សីចឹងបើថាពីខ្ចីរៀងវីករូតតម្រង់វាឲ្យត្រង់ដល់អាចាស់ទៅតម្រង់លែងកើតដែរដូចញាតញោមចឹងតន់នៅកម្លាំងបលាំងវ័យនឹងមិនតន់ដល់ជ្រេដល់ហួសពេកអីចឹងត្រឹម30 40អីហ្នឹងអាចតម្រង់ចិត្តបានក៏តម្រង់ចិត្តឆ្ពោះតាមប្រធัวដែលប្រសង់លោកសំដែងលោកពយល់អីចឹងទៅឬក៏ញោមអាចារ្យពហុសូត្រអីសំដែងបញ្យល់អីចឹងទៅរៀបរាប់បញ្យល់អីចឹងទៅរូតធ្វើទិដ្ឋិយើងឲ្យត្រង់វិញហើយបើសិនជាយើងនៅតែប្រកាន់អាស្មិមាននេះដំកើងខ្លួនឯងនឹងវាអស្ចារ្យខ្លួនឯងនឹងវាពូកែខ្លួនឯងនឹងវាគ្មានអ្នកដូចនឹងមនុស្សវាអត់មានខ្លឹមសារវាអត់មានន័យទេញាតិញោមមនុស្សយើងត្រូវចេះធ្វើខ្លួនឲ្យដូចជាទឹកដែលកន្លះកែវទឹកដែលកន្លះកែវអាចចាក់ថែមទៀតបានតែបើយើងធ្វើខ្លួនយើងដូចទឹកពេញមួយកែវទឹកពេញមួយកែវហ្នឹងគេថាធ្វើខ្លួនឯងជាអ្នកចេះដាច់គេដាច់ឯងផុតគេផុតឯងអ្នកណានិយាយស្អីក៏មិនស្ដាប់យកក៏មិនទទួលយកសម្គាល់ថាអញវាអស្ចារ្យជាងគេហើយមនុស្សប្រភេទហ្នឹងគឺមិនល្អទេញាតិញោមឥឡូវញាតិញោមសិក្សាមើលសូម្បីព្រះសិរីបុត្រជាម្ចាស់លោកគឺជាព្រះអរហន្តជាអរិយបុគ្គលផងចំណេះចេះដឹងលោកមិនធម្មតាទេព្រះសិរីបុត្រតែលោកអត់បានប្រកាន់អត់បានមាននៅទិដ្ឋិអួតថាយើងវាអស្ចារ្យអញវាអស្ចារ្យអត់មានទេហើយលោកប្រទៀបខ្លួនលោកដូចកណាត់ជូតជើងអញ្ចឹងកណាត់ជូតជើងមិនថាអ្នកមាននេះអ្នកក្រក៏ជូតបានអ្នកមានក៏ជូតបានអ្នកចេះក៏ជូតបានអ្នកល្ងងក៏ជូតបានឃើញទេហើយមនុស្សយើងបើយើងប្រៀបធៀបខ្លួនយើងដាក់ឲ្យទៀបចឹងទៅយើងទទួលបានគ្រប់រឿងដូចអាត្មានេះមិនដែលខ្វល់ថាអង្គណាចេះអង្គណាមិនចេះល្ងងមិនល្ងងអីទៅគឺស្ដាប់ទាំងអស់តែរឿងក៏ប្លែងក៏ស្ដាប់គេនិយាយដើមលោកក៏ស្ដាប់គេនិយាយដើមកូនរសាក៏ស្ដាប់ប្តីប្រពន្ធគេឆ្លោះគ្នាក៏ស្ដាប់ស្ដាប់មកចប់អាគេជេរគ្នាក៏ស្ដាប់ស្ដាប់ទាំងអស់ព្រោះតិចវាមានពីរតិចគេបង្កើតឲ្យមានតិចស្ដាំសម្រាប់ស្ដាប់អាល្អអាឆ្វេងសម្រាប់ស្ដាប់អាក្រក់យល់ទេញាតិញោមដូចដៃអញ្ចឹងណាដៃវាមានពីរអាដៃស្ដាំសម្រាប់ញុកបាយចូលមាត់អាដៃឆ្វេងអាដៃឆ្វេងសម្រាប់លាងស្អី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 ស្ដាប់បានទេប៉ុណ្ណឹងអញ្ចឹងវាមានពីរវាមានអាស្ដាំវាមានអាឆ្វេងអាស្ដាំសញ្ញោគ្នាអាឆ្វេងក៏សញ្ញោដែរឆ្វេងប៉ុនសញ្ញោបែកចំោះវាមានពីរដែររុនហ្នឹងអាមួយខាងហាត់អាកោបទៅអាមួយខាងហាត់អាមិនសូវកោបចឹងទៅប៉ុន្តែមាត់ធម្មជាតិមិនឲ្យបកកើតច្រើនព្រោះតាមមួយហ្នឹងហងពិបាកនិយាយហងមកបកកើតពីរមិនដឹងអាណានិយាយស្ដាប់អាណាឆ្លោះគ្នាដោយសាររឿងមាត់ហ្នឹងទៀតឃើញទេអញ្ចឹងយើងស្ដាប់គ្រប់រឿងអាល្អក៏ស្ដាប់អាក្រក់ក៏ស្ដាប់កុំមករបៀបគេនិយាយល្អស្ដាប់និយាយក្រក់អូយកុំទៅស្ដាប់គេអីអាក្រក់មកណាមានអ្នកខ្លះគេថាចេះទៀតកុំទៅស្ដាប់លោកលងច័ន្ទថានឹងអីនិយាយអាក្រក់មកណាថាទេអារឿងស្ដាប់ហ្នឹងគេមិនមែនឲ្យស្ដាប់តាល្អឯណាឲ្យស្ដាប់ទាំងអាក្រក់ផងទាំងល្អផងហើយយើងយកមកទុកក្នុងចិត្តកន្លែងណាល្អយើងធ្វើតាមកន្លែងណាអាក្រក់យើងវាបងអញ្ចឹងទេតា មិនថាឲ្យអនុវត្តតាមទាំងល្អទាំងអាក្រក់ឯណាបើល្អទៅអនុវត្តទៅអាក្រក់ចាំបាច់អនុវត្តទៅអីយើងវាបងបន្ទោបងបោះបង់ចោលទៅចឹងមែនទេញាតិញោមហើយបើយើងចេះស្ដាប់ចេះវិភាគចេះស្វែងយល់ដោយយោនិសោមនសិការៈធ្វើទុកក្នុងចិត្តដោយឧបាយនិបញ្ញាមានការត្រេះរិះពិចារណាត្រឹមត្រូវមនុស្សយើងវាមិនសូវកើតទុកប្រមាណទេដែលវាចេះតែកើតទុកផ្លូវចិត្តវាចេះតែកើតទុកដោយសារតែចិត្តយើងនឹងខ្វះការពិចារណាវែងឆ្ងាយអាឃើញអាឯងអត់ប៉ុណ្ណឹងថាអូយត្អូញល្អូលតំចុះមើលអាអ្នកសូមទានវាអត់ជាងយើងទៀតដូចយើងគិតមិនវិញហើយចេះថាអើយគ្រូសាឯងច្បោកច្បល់គ្រូសាគេមិនច្បោកច្បល់មិនអញ្ចឹងទេញាតិញោមទ្រឹស្ដីខុងមិញគេនិយាយថាម្រាមដៃទាំង10មានអាវែងមានអាខ្លីវាអត់ស្មើគ្នាគ្រូសាណាក៏មានបញ្ហាក្នុងគ្រូសាដែរក៏មានបញ្ហាដែរគ្រូសាណាក៏មានបញ្ហាដែរនឹងទ្រឹស្ដីខុងមិញគាត់និយាយអញ្ចឹងម្រាមដៃយើង10ដាក់គុំគ្នាទៅមានវែងមានខ្លីគ្រូសាណាថាมันមានបញ្ហាផ្ទៃក្នុងមានដូចគ្នាជាមែនមិនមែនញាតិញោមមានដូចគ្នាគ្រាន់តែស្លកកូអត់ស្លមជូរតោះគ្នាបាត់អញថាបើស្លមជូរអញស៊ីច្រើនកកូធំប្រហុកពេកអញលេបមិនចូលទេបើរឹងនោះរឹងឆ្លោះគ្នាក្តៅក្រហាយបើប៉ុន្តែបើមិនស៊ីអញជះចោលឆ្កែស៊ីទៅអញ្ចឹងអត់អស់គ្នាអញ្ចឹងនោះមនុស្សស្រីឥឡូវទៅបញ្ចូលទៀតបានបានញោមប្តីក៏អញ្ចឹងដែរបើថាចង់ឲ្យប្រពន្ធស្លឲ្យហូបរាល់ថ្ងៃមិនធុញមិនទ្រាំទល់អាសានិយាយលើកជើងបន្តិចហើយស្លឆ្ងាញ់ដល់ហើយបោះឲ្យឆ្កែឆ្កែមិនស៊ីហ្នឹងឆ្ងាញ់ហើយឆ្ងាញ់ប៉ុន្តែនិយាយយ៉ាងណាអួតតែប្រពន្ធយើងបានហើយប្រពន្ធឯងស្លឆ្ងាញ់មកពេលណាឲ្យឆ្ងាញ់ចុះបើឆ្ងាញ់ឲ្យវាឯងហូបតិចមិនអត់ទេអញមកពីណាពីណីមានដាក់នំអស់1000ដូចឆ្អែតទេតាមពិតអត់ឆ្ងាញ់ទេណាបើលេបវាមិនចូលប៉ុន្តែនិយាយកុំឲ្យប្រពន្ធគ្នាអន់ចិត្តឆ្ងាញ់ហើយឆ្ងាញ់អូយឆ្ងាញ់ណាបញ្ចូលទៅប៉ុណ្្នឹងទៅកុំមករបៀបឆ្ងាញ់ទេមិនឆ្ងាញ់ទេបើមិនឆ្ងាញ់អញ្ចឹងជះឲ្យឆ្កែហ្មងអញ្ចឹងផាច់អត់ទាំងអស់គ្នាអស់ប្តីហើយអត់កូនទៅទៀតញោមបើថាមកអត់កូនអត់ប្តីអីលោកទៅបិណ្ឌអត់ទាំងលោកទៀតវាពិបាកអញ្ចឹងដែរដោយអាត្មាចំណាំនិយាយកាលចូលឆ្នាំនៅភ្នំបរិយហ្នឹងញោមម្នាក់ហ្នឹងគាត់ខឹងអារឿងស្រូវលិចទឹកផងខឹងអារឿងប្តីទៅផឹកទៅអីណីណាអីចឹងមកហូបទិញហើយប្រុងឆាប្រុងអីប្រកេនលោកដល់ថាខឹងប្តីពេកអត់ឆាយកទៅវត្តទៅអត់លោកគ្នាមិនដឹងខ្យល់អីនោះបើខឹងប្តីមិនអត់តែប្តីអត់ទៅអត់លោកគ្នាមិនដឹងខ្យល់អីដែរញាតិញោមគ្នាចាំទៅបែបបានឆ្ងាញ់ទៅទេដែលចឹងទៅចឹងថាគ្រួសារណាក៏មានបញ្ហាដែរញាតិញោមស្ដាប់ឲ្យតន់ណាកុំថាឯងនេះអត់បញ្ហាគេមានបញ្ហាថាយើងគង់តែមានទេរឿងបញ្ហាហ្នឹងពាក្យមួយអាត្មាចាំមិនភ្លេចទេគេនិយាយថាអ្នកប្រាជ្ញនិយាយថាជីវិតនៅតែរស់បញ្ហានៅតែមានបើចង់កុំឲ្យមានបញ្ហាទល់តែកុំរស់ចឹងបែរនេះញាតិញោមដរាបណានៅរស់បញ្ហាមានគ្រប់រឿងហើយជឿមិនជឿអ្នកមានក៏មានរឿងអ្នកក្រក៏មានរឿងអ្នកមានមានរឿងអ្ម៉េចចុះមានអីទៅមានរឿងអ្ម៉េចមានបញ្ហាអ្ម៉េចបើមានហើយបញ្ហាត្រង់ថាដល់ទៅពេលមានលុយមានកាក់ច្រើនប្តីបាយកំណត់នោះស្រីក្មេងឯណាឯណីហើយកូននេះវាទៅស្អីឯណាបាយមុខឯណាញៀនកៅញៀនមកសុតអីឯណាអឺដល់អ្នកមានខ្លះថាលុយច្រើនគាត់ចង់ចូលកាស៊ីណូតិចនោះណែគេណាអង្ការមិនតាន់មានអត់សូវបាយកំណត់ទេដល់ទៅពេលមានលុយកំណត់វាចេះតែបាយជួនកាលអ្នកមានទ្រព្យខ្លះណាកើតបញ្ហាជាងអ្នកមិនសូវមានដូចយើងអញ្ចឹងយើងមិនសូវមានអញ្ចឹងមែនទេញោមតែយើងមិនសូវមានយើងដេកលក់ស្រួលទេណាតែអាអ្នកមានខ្លាំងវាដេកមិនសូវលក់ទេទិញវិឡាពីរកន្លែងហើយដេកអោបលុយមួយចំនួនចាំទៅទិញពីរទៀតបានពីរហើយចង់ទៅទិញពីរទៀតគេដេកមិនសូវលក់ទេធ្វើការច្រើនដេកបានតិចរស់មិនយូរឆាប់ងាប់អញ្ចឹងបានថាអ្នកណាក៏មានបញ្ហាប៉ុន្តែបញ្ហាទាំងអស់នៅលើចិត្តយើងចេះដោះស្រាយទេគ្មាននរណាមកដោះស្រាយជំនួសយើងបានទេអញ្ចឹងញាតិញោមស្រាប់ឲ្យតន់អានេះគ្រាន់តែជា ធម្មកថាខ្លីៗប្រាប់ញាតិញោមទាំងអស់គ្នាឲ្យចេះទទួលស្គាល់នៃការពិតជីវិតយើងគ្រប់គ្នាជីវិតយើងគ្រប់គ្នាដូចគោដែលនៅក្នុងនឹមអញ្ចឹងគោដរាបណាកសិករបមិនតាន់គោលដៅកង់រទេះនៅតែវិលគោនឹងនៅតែដើរយ៉ាងណាមិញជីវិតយើងនៅតែរស់ដរាបណាយើងមិនតាន់ស្លាប់ដើរដូចគោដែលនៅក្នុងនឹមអញ្ចឹងហើយកង់រទេះវិលដាក់ពីក្រោយជើងគោនឹងហើយកង់រទេះវាមិនមែនរត់ស្មើរហូតទេបើប៉ះកន្លែងណាដុំថ្មក៏វាលោតតិចទៅកន្លែងណាកុហកក៏វាបញ្ហាអញ្ចឹងទៅវាអាចកលាប់ក៏មានដែរអាកំពុងតែបហ្នឹងណាជីវិតយើងក៏ដូចគ្នាដែរមិនខុសពីកង់រទេះប្រហែលណាវាមិនមែនល្អិលប្រុលរហូតទេណាជួនកាលវាប៉ះកុហកប៉ះអីចេះចុះដូចយើងនៅមានជីវិតរស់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 ជួនកាលជួបបញ្ហាឈឺនេះឈឺនោះបាត់បង់នេះបាត់បង់នោះឃើញទេឃើញមានបញ្ហាទេហើយកង់រទេះហ្នឹងដរាបណាមិនតាន់ដល់គោលដៅចិត្តរបស់កសិកររទេះនឹងវិលអត់មានពេលឈប់ទេដល់គោលដៅហើយកង់រទេះនឹងលែងវិលហើយយ៉ាងណាមិញជីវិតយើងគ្រប់គ្នាពេលដែលយើងដល់ទីបំផុតបានន័យថាចុងបញ្ចប់នៃជីវិតយើងលែងត្រូវការអីទៀតហើយចាំបែរនេះញាតិញោមកង់អាទេសបើកសិករបដល់គោលដៅលែងវិលហើយបានន័យថាវាដល់កន្លែងនេះបានអីត្រូវវិលទៀតជីវិតយើងគ្រប់គ្នានៅរស់នឹងបញ្ហាតូចបញ្ហាធំបញ្ហាតិចបញ្ហាច្រើនដល់ដល់ពេលដាច់ខ្យល់ម៉ាត់បញ្ហាទាំងអស់ជាប់អាលីងត្រឹមពេលដាច់ខ្យល់ហ្នឹងហ្មងចឹងបែរនេះញាតិញោមនឹងនិយាយត្រឹមត្រូវបន្តិចយកកុំឲ្យថាយើងនិយាយអត់ត្រឹមត្រូវនេះគ្រាន់តែឲ្យយើងទាំងអស់គ្នារៀនគិតពិចារណានៃជីវិតយើងគ្រប់គ្នាហើយកុំចង់មានខ្លាំងមិនបាច់ចង់មានខ្លាំងខ្ញុំមកល្មមបានណាសមាបនហិតាំងចិត្តតាំងតម្កល់ចិត្តឲ្យទៅវាត្រូវទៅគឺថាវាពេកកៅវាសុកទៅហើយហើយបើតម្កល់ចិត្តវាខុសហើយមានប៉ុណ្ណាក៏វាមិនសុកដែរញាតិញោមគេថាជីវិតអ្នកមានដូចស្ថានសួគ៌ចង់សាងអាត្មាកុំឆ្ងាយអ្នកប្រាជ្ញជីវិតអ្នកមានដូចពានរង្វាន់ជីវិតខ្ញុំតណ្ហាដូចស្វាជាប់ជួរជីវិតមនុស្សល្ងងខ្លៅដូចសត្រូវច្បាមកជីវិតអ្នកត្រង់ធរដូចភ្នក់អត់ភ្លើងទោសៈនឹងឯងនាំឲ្យល្ងងលោភៈនឹងឯងនាំឲ្យងងឹតមោហៈនឹងឯងនាំវិបត្តិរិទ្ធចេះហើយប្រមាថពិតផ្ដាស់ទទេបើស្បែកនៅភ័យកុំប្រថុយមុខកំបិតចិត្តនៅក្តៅពិតកុំចិត្តអ្នកជេរគ្មានមិត្តសប្បុរសសួរនៅទំនេរបើចិត្តនៅស្នេហ៍សូមកុំក្បែរឡុងចន្ទថាម៉ែចាស់ចាស់នេះចង់ស្នេហ៍ឡុងចន្ទថាចង់ស្ដាប់មានក្មេងតូចក្មេងធំនៅមើលនោះក្មេងក្មេងនោះបើតាមស្មានអាយុប្រហែលខ្លះ5ឆ្នាំ6ឆ្នាំ4ឆ្នាំឬតឡុងចន្ទថាមករត់ប្រាវមកនៅចង់ឃើញមុខឡុងចន្ទថាឃើញទេសំបីតែក្មេងក្មេងក៏គេស្រឡាញ់ចូលចិត្តដែរមុខមានណយទៀនមុខស្អាតស្លោះក្នុងនេះស្អាតណាក្នុងទូរស័ព្ទមើលស្អាតញឹមសំញឹមស្អាតអាត្មាញឹមដាក់ក្នុងទូរស័ព្ទអាត្មានេះទេមិនបានញឹមដាក់ញោមឯងទេកុំចេះតែថ្លើមធំនោះអាត្មាញឹមនេះទេនេះក្នុងទូរស័ព្ទនេះទេមើលស្អាតមកហឹងអឺចឹងតើបានគេចូលចិត្តមុំណាស់ណាញឹមធម្មតាទេញោមបើអត់តែញឹមមុខដូចកញ្ចងបាញ់បើញឹមបាក់និយាយនេះឃើញស្អាតទេតាតាអាចារ្យក៏សរសើរថាស្អាតដែរហើយបានបញ្ជ្រុយនេះក៏មិនហឹងដែរបញ្ជ្រុយនេះបញ្ជ្រុយឲ្យញឹមហើយនេះក៏បញ្ជ្រុយដែរនេះហើយច្រមុះនេះក៏បញ្ជ្រុយដែរនេះច្រមុះនេះហើយបបេម៉ត់នេះក៏បញ្ជ្រុយដែរនេះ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 និយាយថាមកឆ្ងាញ់អើយទៅហ្មងនិយាយទៅហ្នឹងហើយនឹងប្រាប់យកទៅប៉ុនទៅញាតិញោមណាឥឡូវនេះរឿងប៉ុនយើងធ្វើជូនចំពោះលោកសឹងសួនញោមសឹងសួនហ្នឹងគាត់ស្លាប់អាយុប្រហែលញោមញោមសឹងសួនហ្នឹង52ណាប្រពន្ធគាត់នេះចឹងហើយនេះញោមញោមសកូនកូនទាំងអស់គ្នាហើយចុះញោមស្រីជន់ប្រហែលញោមស្រី 50ជាងហ៎50ជាងហើយញោមប្រុសគាត់បជន52ញោមស្រុកប្រុសញោមស្រីមួយណាបងញោមស្រីបងអគេថាកុំយកប្តីប្អូនថោករិស័យខ្លួនរកស៊ីមិនធូរគេហៅឯងបងសំហៅគីពូច្រើនខ្ជិលមូទូលេះលោះនឹងលបែងប៉ុនបងគ្នាមួយឆ្នាំពីរវាមិនអីទេបើបងច្រើនមិនសូវល្អទេញោមប៉ុន្តែបានធ្វើមិនទេដំណើរជីវិតគាត់ស្លាប់ដោយឈឺហើយក៏មិនលើសឈាមហ៎អត់ទេដោយរោគាពៀតហ្នឹងហើយអញ្ចឹងបានថាជីវិតយើងវាផុយស្រួយមកណាស់ញោមដូចចានណាមិនមែនចានជ័រទេអាចានថ្មហ្នឹងផុយស្រួយណាស់បើធ្លាក់លើដីវាប្រេះមិនតាន់អាយ៉ាស់ខ្វោកទេតែបើធ្លាក់លើថ្មខ្ចាយហ្នឹងអស់វាផុយស្រួយជីវិតយើងគ្រប់គ្នាហ្នឹងវាផុយឲ្យស្រួយខ្ញោកអញ្ចឹងបានថាជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារសផ្អែមទឹកស្អុយទឹកច្រំសំបានជាជីក្របស្វាយចន្ទីលីងទទួលភ្ញៀវភ្ញុកត្រីស្អុយត្រីហើមផ្សំធ្វើប្រហុកធัวនៅនឹងមុខតើសំកុកដល់ណាយាយភូមិភ្នំឆ្មាឃើញទេមួយទៀតគេនិយាយថាលុយអើយអើយលុយមិនក្រអូបមិនស្អុយជាទីរាប់អានតម្រាំលុយដាចតើម្ចាស់ប៉ុន្មានរាប់ចេះតែបានឥតមានប្រកែកទោះខ្វិនទោះខ្វាក់អ្នកមានផុតថ្នាក់ឬធនដងរែកឲ្យតែស្មោះស្ម័គ្រប្រាក់មិនដែលស្រែកទល់ខ្លួនរហែកបាត់បង់រូបកាយចឹងមែនទេញាតិញោមលុយអ្នកមានក៏កាន់បានអ្នកក្រក៏កាន់បានមែនទេតម្រាំលុយដាចតើម្ចាស់ប៉ុន្មានរាប់ចេះតែបានឥតមានប្រកែកឃើញទេអត់ចេះប្រកែកទេអ្នកក្រក៏ចាយកើតកាន់កើតអ្នកមានក៏ចាយកើតកាន់កើតអ្នកណាក៏ត្រូវការឲ្យតែត្រូវការលុយអត់ចេះប្រកែកថាទេខ្ញុំបានតែអ្នកមានទេអ្នកក្រកាន់ខ្ញុំមិនបានលុយមានដែរនិយាយចឹងហ៎អាញាតិញោមអត់ដែលនិយាយទេអ្នកមានផុតថ្នាក់ឬធនដងរែកឲ្យតែស្មោះស្ម័គ្រប្រាក់មិនដែលស្រែកទល់ខ្លួនរហែកបាត់បង់រូបកាយដល់បាត់រូបកាយបានអ្នកមានក៏កាន់លេងបានអ្នកក្រក៏កាន់លេងបានព្រោះវាខ្ទេចអស់ហើយចឹងមែនទេចំណែកនាងមាសរាប់អានដល់ផ្ទះឬយល់ភក្ត្រាទល់តែអ្នកមានទៅមាសប្រាថ្នាអ្នកក្រលេឡាមាសថាទេទេឃើញទេអ្នកក្រលេឡាមាសថាទេទេអ្នកក្រកុំសង្វាតទៅរួមមាសអីមាសមិនទទួលទេព្រោះឯងវាក្រមែនទេបើឯងមានអាចមានមាសពាក់ហើយតែយើងវាក្របើក្រសុំអង្វរកុំជំពាក់បើស្មោះពិតស្ម័គ្រកុំទាថ្លៃបើអាណិតសុំចិត្តកុំខឹងអីឲ្យចំណៃសុំកុំលេលាយថ្នាំពឹសក្រក្រចោះតែសូមកុំជំពាក់ឥឡូវនេះក្រហើយជំពាក់អង្គការទៀតនេះគិតអាម៉េចឥឡូវហ្នឹងគិតអាម៉េចវិញឥឡូវហ្នឹងហើយមិនជំពាក់តែម្ដុំនេះណាបងអាត្មាក៏ជំពាក់អង្គការណាណែបើក្រហើយអត់ជំពាក់ណារោគមួយថ្ងៃហូបមួយអាទិត្យអស់ក៏សប្បាយចិត្តដែរពេលយើងខ្វះទៅរកទៀតបានមកហូបអស់ទៅរកទៀតអាហ្នឹងក៏វាក្រំបើជាងអាចពាក់គេដែរមែនទេអ្នកខ្លះទៀតមិនព្រមចេះគ្រប់មិនព្រមចេះក្រន់អារបៀបគេហៅថាអ្នកខ្លៅធ្វើប្រាជ្ញដូចអ្នកខ្លាចធ្វើទេហ៊ានអ្នកក្រធ្វើមានដូចចង្ក្រានអត់អស់អាឯងអត់មានអីសោះទៅចងការគេធ្វើឯងមានអាលុយអត់មានទិញអា017ជីសោះទៅចងការគេថាអើយទំទិញលុយកូនទំទម្លាក់ពីនេះពីនេះតាមពិតលុយអង្គការសោះហើយមិនចេះខ្មាស់គេអីចឹងណាយាយភ្នំឆ្មាណានេះប្រាប់យកទៅប៉ុនទៅ ឃើញទេហ្នឹងហើយអត់មានមិនព្រមទទួលស្គាល់បើយើងអត់យើងធ្វើអត់ទៅណាចាំបាច់ទៅអួតគេធ្វើមានទៅលោកគ្រូអគ្គបណ្ឌិតគាត់សរសេរក្នុងបទពិចារណាគាត់ថាអ្នកល្ងងរត់តាល្ងងព្រោះធ្វើចេះអ្នកចេះរត់តែចេះព្រោះមកពីធ្វើល្ងងអ្នកមានរត់តែមានព្រោះគេធ្វើក្រអ្នកក្ររត់តែក្រមកពីឯងធ្វើមានចឹងអាហ្នឹងក្រទេសំញែងចេញអួតអញ្ចេះអួតអញ្ចោះគ្មានទេញាតិញោមគ្មានទេចឹងបាទអាត្មាផ្ដាំផ្ញើថាមានបណ្ណាជិះប៉ុណ្ណឹងទៅម៉ូតូក៏ដោយមានអាគប់កាចាស់ជិះអាកាចាស់ទៅកុំឃើញគេអាកាចាស់ទៅឌឺគេឌឺគេណាអារបៀបឌឺគេណាអាឌឺគេនឹងវានករត់ចោលស្រុកអត់ដឹងខ្លួនទេណាអានេះសង្គមជាក់ស្ដែងឡងយ៉ាងថាមិនចេះនិយាយលេងសើចទេរឿងពិតឡាននេះចង់ប្រប៉ិនរោងហ្នឹងឡានណាប៉ុណ្ណឹងបើទូចទូចជាងហ្នឹងបន្តិចអាកង់20ខ្សែកស្រាប់ប្រប៉ិនកូនដៃមាសក្រហមមកលងកូនកូនជិះសត្វអាត្រៃម៉ូតូអា SL អាម៉ូតូហោះដល់ទីបំផុតស្មានដល់លុយខ្លួនឯងម៉ែលុយអង្គការទាំងអស់ដល់ពេលគេរឹបប្រាវរត់ប្រូចទៅថៃបាត់ឈឹងអាហ្នឹងឲ្យសមមុខអ្នកក្រធ្វើមានដូចចង្ក្រានអត់អស់ព្យាបាលអត់ថ្នាំដូចដំណាំអត់ជីមិនសង្រួមអន្ត្រីដូចធូលីធុងភ្លើងឃើញទេតាបោះមិនសង្រួមដូចជាខ្ទមអត់ដំបូលដូនជីស្លៀកហូលដូចក្រោលអត់គោមានដូនជីណាស្លៀកហូលតែដូនជីគេស្លៀកសពាក់សមែនទេមែនមិនមែនញាតិញោមដូនជីគេស្លៀកសពាក់សមែនទេបើដូនជីស្លៀកហោលអាហ្នឹងស្លៀកហូលមិនមែនដូនជីអាហ្នឹងដូនចង់មែនមែនមានដូនចង់ដែរណាមិនចង់ស្អីទេចង់តែញ៉ែលោកហ្នឹងចង់ទៅវិចទេមិនតែញ៉ែលោកស្អីចង់ទៅវិចហ្នឹងហើយចង់ទៅវិចនេះប្រាប់យកទៅប៉ុនទេបើសិនជាយើងមានបណ្ណាក៏ធ្វើប៉ុណ្ណឹងទៅជឿតាមអាត្មាទៅអាត្មានិយាយភូមិមួយមិនបាច់ថាភូមិណាទេគ្រាន់តែគេចាក់ដីពុតឯងនេះចូលឌឺហ្នឹងគេចាក់កម្ពស់1ម៉ែត្រឯងដាក់1ម៉ែត្រកន្លះអត់មានលុយទេចងការអង្គការឲ្យគេចាក់ដីឌឺអាក្បែរហ្នឹងដល់ឌឺអាគេចាក់គេមានលុយអាឯងឌឺគេមានស្អីទេដល់ឲ្យភ្នែកលៀនដោយក្តាមពុកមាត់សម្ាំដោយសត្វកំប្រុកខ្លួនពព្រុដូចគេអង្គក់ខែប្រាំងនោះវេទនាណាវេទនាតែឯងដែរដែរហ្នឹងចឹងកុំចូលអីទៅមិនរួចទេញាតិញោមមនុស្សយើងគ្រប់គ្នាអាត្មាអត់ដែលខ្វល់ទេរាល់ថ្ងៃអ្នកណាមានក៏មានទៅមានជួយអក្រជួយអាណិតដូចមានឡានមានអីជិះនេះមានអាត្មាណាតែមានលុយទិញនេះម៉ែធัวអាត្មាគាត់ដូរឲ្យប្រកេននេះគាត់ថែមលុយឲ្យចូល20000ជាងមិនឡុងចន្ទថាណាតែមានទិញឡានធំប៉ុណ្ណានៃអញ្ចឹងទេមើលមុខឲ្យច្បាស់ទៅមុនបើឡុងចន្ទថាមានលុយទិញខោក្នុងស្លៀកបាត់ហើយឃើញទេហើយអ្នកមិនដឹងយថាលោកមាននេះម៉ែធัวអាត្មាគាត់ប្រកេនទៅដូរប្រកេនថែមលុយថែមអីហ្នឹងហើយអ្នកមិនដឹងថាលោកនឹងមានមានស្អីលោកបើមានចាំបាច់ទេសនាយ៉ាងអីមានដីតាស៊ីបាត់ហើយស្អប់បារបៀបអ្នកថាលោកនឹងថាមិនចេះគិតបាំដៃឲ្យយះមុខខ្វោកអីហ្នឹងស្អប់ហើយស្អប់គាត់អាអ្នកបកែចំណែហ្នឹងស្អប់ទាំងលោកទាំងប្រសងឲ្យតាណាចំណែនស្អប់ទាំងអង្គអាត្មាចូលចិត្តបួសលោកឲ្យលេងនៅចំណែនគ្នាដូចឈួតទៀតឃើញទេចឹងបានថាអ្នកខ្លះហ្នឹងខ្វះការពិចារណាដេកតែចំណែនអាចចំណែនគេហ្នឹងបានប្រយោជន៍ស្អីអាចចំណែនគេឆាប់ងាប់ណាមនុស្សទិញជឿទៅជឿជឿផ្ទះយើងនៅចិត្តគេមានឃើញគេរស់ស៊ីមានបានអាឯងអត់រស់ទេដេកបងបងអូយកាលណាបានវាលាយបងអូយបងបងអូយកាលណាបានវាលាយទៅវត្តថ្ងៃសុកដុតធុបមកអីអូយអីអូយបងអានៅក្បែរផ្ទះវារស់ស៊ីមានមកឲ្យវាលាយឆាប់ឆាប់មកបងហើយបងមិនដល់លាយគេណាបានមកទៅខ្លួនឯងលាយខ្សុយខ្លួនឯងអាគោក៏ងាប់អាជ្រូកក៏ងាប់អានឹងចាប់ផ្ដើមមកលាយបដាបដាបន់ឲ្យគេវិនិច្ឆ័យវាមិនវិនិច្ឆ័យវាវិនិច្ឆ័យឯងនេះនេះហើយចេះថាឲ្យព្រះជួយព្រះជួយព្រះមិនមែនចេះតែជួយទេព្រះសម្មាសម្ពុទ្ធព្រះអង្គជួយគ្រាន់តែប្រាប់ចង្អុលប៉ុណ្ណោះក្នុងបរមត្តជោតកៈអដ្ឋកថាកម្ពីខតកនិកាយមានសម្ដែងពយល់ថា ព្រះសម្មាសម្ពុទ្ធជាអ្នកប្រាប់ផ្លូវព្រះធម៌ជាតួផ្លូវព្រះសង្ឃជាអ្នកដើរផ្លូវឃើញទេអ្នកញាតិញោមស្ដាប់ឲ្យតន់ព្រះពុទ្ធជាអ្នកប្រាប់ផ្លូវព្រះធម៌ជាតួផ្លូវព្រះសង្ឃជាអ្នកដើរផ្លូវដល់អស់ពីព្រះសម្មាសម្ពុទ្ធទៅព្រះសង្ឃដោយអាត្មាអ្នកទេសអ្នកសំដែងជាអ្នកប្រាប់ផ្លូវព្រះធម៌ជាតួផ្លូវពុទ្ធបរិស័ទជាអ្នកដើរផ្លូវដោយលោកអ្នកទេសអ្នកសំដែងហ្នឹងឃើញទេចេះតែប្រាប់ចេះតែបញ្យល់ឲ្យញោមដើរតាមផ្លូវញោមដើរក៏ដើរមិនដើរក៏អត់ទៅផ្លូវមានបើយើងដើរក៏ដើរបើមិនដើរក៏មិនទោសផ្លូវមកពីយើងនឹងមិនព្រមដើរមែនមិនមែនញាតិញោមផ្លូវមានឲ្យដើរមិនដើរទៅដើរជន់មុខបលាកសាំងហើយជាថាអាណាគេដាក់បលាញ៉ៃញ៉ៃផ្លូវឲ្យដើរមិនក៏មិនដើរទៅដើរជន់បលាកសាំងទៅបលាកសាំងក៏មិនចេះមកមុតយើងដែរមកពីយើងដើរមិនចេះមើលភ្លើខ្លួនឯងទៅជន់វាមែនមិនមែនញោមអាត្មាមើលក្នុងសិភៅព្រះគ្រូធម្មបាលខៀវជុំលោកសរសេរលោកថាស្រាមិនដែលធ្វើឲ្យមនុស្សស្វឹងទេមនុស្សទេដែលស្វឹងទៅរកវារាល់ថ្ងៃមែនមិនមែននិយាយខុសពើនិយាយមែនអាហ្នឹងវាអញ្ចឹងអស្រះទឹកមានបើក្តៅចុះងូតទៅបើយើងមិនងូតកុំបន្ទោថាគ្មានទឹកថាទឹកមានមកពីយើងព្រមចុះទៅងូតយ៉ាងណាមិញព្រះសង្ឃអ្នកសំដែងអ្នកប្រាប់អ្នកទេសនាគ្រាន់តែជាអ្នកចង្អុលបង្ហាញប្រាប់ប៉ុណ្ណោះអ្នកដើរគឺញាតិញោមពុទ្ធបរិស័ទបើតាមក៏តាមបើមិនតាមក៏អត់អ្នកប្រាជ្ញទាំងឡាយសំដែងថាធ្វើបុណ្យបានសុខធ្វើបាបបានទុក្ខធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់យើងពេញចិត្តអាក្រក់ក៏ធ្វើអាក្រក់ពេញចិត្តល្អក៏ធ្វើល្អគ្មានអ្នកណាអ្នកជំរុញអ្នកអូសអ្នកទាញយើងបានទេហើយពុទ្ធសាសនានេះមិនមែនជាសាសនាដែលទទួលផលបាបជំនួសបរិស័ទដែរមិនមែនដូចជាលទ្ធិដតីធ្វើអ្វីព្រះអ្នកទទួលធ្វើអ្វីព្រះអ្នកទទួលមិនមែនទេពុទ្ធសាសនាគឺសំដែងអំពីកម្មនិងផលរបស់កម្មឃើញទេបើអ្នកឯងមិនចង់ក្តៅកុំលូកភ្លើងបើសិនអ្នកឯងលូកភ្លើងអ្នករលាកគឺអ្នកឯងមិនមែនគេទេយល់ទេញាតិញោមតែបើសាសនាគេគេថាអើបើធ្វើបាបព្រះអ្នកទទួលឧបមាថាម្នាក់មានបាបមួយតោនចុះមកលៀនអ្នកបាបប្រមាណមិនមកលៀនតោនហើយព្រះហ្នឹងទៅឯណាទៅទទួលទុកឯណាមិនបាក់កងងាប់ទៅហើយឃើញទេហើយដល់ព្រះពុទ្ធសាសនាអត់ទេកម្មៈប្រែថាអំពើអ្នកណាធ្វើអ្នកនឹងទទួលដូចយើងធ្វើស្រែគោលបំណងចង់បានស្រូវមែនមិនមែនញោមបើចង់បានស្រូវតលអាសាមើលភ្លឺក្រែងក្តាមតកាយរុនត្រូវមើលដាក់ជីដាក់ថ្នាំអីយ៉ាងណាឲ្យសន្ទូងឲ្យសណាបឲ្យវាល្អដើម្បីបានភោគផលច្រើនតើយើងមានបញ្ញាអាសាដើរមើលផងមិនមែនព្រោះឲ្យទុកចោលទេមែនទេហើយយើងដាំស្វាយផលដែលបានគឺស្វាយមិនមែនដាំស្វាយទៅបេះកសាំងឯណាអញ្ចឹងបានថាវាផ្ទុយអំពីពុទ្ធសាសនាឆ្ងាយណាស់ញាតិញោមដោយសាសនាមួយនោះគេថាសម្រាប់សត្វបានបុណ្យសម្រាប់សត្វបានបុណ្យសត្វដែលស្លាប់គេអត់ស៊ីទៀតគេថាអានឹងអត់បានបុណ្យបើបានកាត់តមាកបិតអានឹងបានបុណ្យដល់ពេលព្រះពុទ្ធសាសនាញាតិញោមអត់មាននិយាយចឹងទេតែអ្នកឯងសម្រាប់សត្វពូជអាយុខ្លីអាម៉េចបានអាយុវាខ្លីឆាប់ងាប់អ្នកខ្លះងាប់ពីក្មេងមកពីអីធ្វើអំពើបាណាទៅបាតពីមុនគេថាកុកភ្លេចជុងតែជុងមិនដែលភ្លេចកុកកម្មដែលយើងបានធ្វើអំពើអាក្រក់បច្ចុប្បន្នជាតិហ្នឹងអត់បាច់ថាកិច្ចទៅណារួចអត់អត់រួចទេរងចាំយើងនៅពេលណាមួយឲ្យតែមានឱកាសចូលឲ្យផលតែម្ដងមែនណាញាតិញោមពុទ្ធបរិស័ទគេណាឥឡូវនេះយើងនិយាយអំពីបុណ្យ100ថ្ងៃបន្តិចចុះណាដើម្បីទៅស៊ីរកកន្លែងចប់ព្រោះទេមិនសូវបានសបាយប្រហែលទេញោមថ្ងៃនេះព្រោះធម្មកថឹកលោកមិនសូវស្រួលខ្លួនមិនសូវស្រួលខ្លួនវារៀងហេវរៀងហត់អញ្ចឹងណាញោមហើយដល់អញ្ចឹងទៅនិយាយឲ្យវាគាត់ថានិយាយឲ្យចាស់ទុំបន្តិចហ្នឹងហើយព្រោះនិយាយឲ្យចាស់ទុំនឹងចាស់ទុំព្រោះម្ដុំនេះរៀងចាស់ទុំនិយាយធូររៀងចាស់ចាស់បន្តិចទៅឃើញទេហ្នឹងហើយ ហើយមានអ្នកខមមិនអ្នកអីណាអូនោះមានអីណាសង្គ្រោះមនុស្សឲ្យផុតចាកអំពីបាបអីណាអើយគ្មានផ្លូវទេហ្នឹងហើយគ្មានអ្នកណាសង្គ្រោះបាបពីយើងបានទេញាតិញោមអាត្មានិយាយផ្ដាំផ្ញើញាតិញោមទាំងអស់គ្នាថាអំពើបាបដែលយើងធ្វើវាអត់មានរត់ចោលយើងទេវារងចាំយើងដែរហ្នឹងឃើញទេរងចាំយើងដែរហើយបើលទ្ធិព្រាមខ្លះហ្នឹងចំណន់ព្រះដូចជាព្រាមម្នាក់គេងូតទឹកលាងបាបអីចឹងណាគេងូតទឹកលាងបាបគេថាអ្នកណាក៏ដោយបានធ្វើអំពើបាបបើបានងូតក្នុងចុះត្រាំទឹកហ្នឹងគឺថាអស់បាបបលីងទៅហ្មងបានតែគួរយល់បើស្ទឹងបើទឹកនឹងអាចលាងបាបបានបុណ្យអ្នកឯងក៏លាងខ្ទេចអស់អាលីងមែនមិនមែនញាតិញោមតែมันអាចលាងបានទេហើយដូចយើងធ្វើខុសជាមួយម៉ែឪធ្វើខុសជាមួយម៉ែឪជេរបចោប្រមាថម៉ែឪបើទោះបីជាគាត់អត់ទោសឲ្យក៏អត់រួចខ្លួនដែរព្រោះយើងវាមានចិត្តមើលងាយពីមុនទៅហើយនឹងស្ដាប់ឲ្យបានប៉ុណ្្នឹងទៅញាតិញោមឥឡូវនេះលោកឪពុកគាត់ស្លាប់ទៅតែនៅអ្នកម្ដាយណាហើយកូនទាំងអស់មាន4នាក់ណាកូនទាំងអស់មាន4នាក់ស្រី3ប្រុស1អញ្ចឹងណាស្រីប្រុស1ស្រី3ហ្នឹងហើយហើយមិនតាន់ជាចាស់អីប្រមាណទេណាស្រី1ប្រុស3ប្រុស2ចាំមិនទៅ4អច្រឡំស្មានណាភ្លេចមើលម៉ែនៅលើនេះហើយឈ្មោះម៉ែនៅលើនេះភ្លេចចឹងញោមស្មានអាកូនទាំងអស់មិញឃើញទេហ្នឹងហើយអ្នកម្ដាយនៅរស់អញ្ចឹងលោកឪពុកគាត់បានលះលោកនេះទៅកាន់លោកខាងមុខហើយក៏យើងធ្វើបុណ្យទៅតាមទំនៀមទម្លាប់បែបផែនពុទ្ធសាសនាអញ្ចឹងទៅពីព្រោះមានសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយបត្រៃបិដកលេខ52ហ្នឹងក៏មានសម្ដែងប្រាប់បញ្យលញាតិញោមជាអ្នកធ្វើបុណ្យធ្វើទានឧទ្ទិសកុសលជូនទៅដល់បុព្វការីដែលបានលះលោកនេះទៅកាន់លោកខាងមុខទោះបីជាយើងយំសោកសឹកសួលស្ដាយសំណោះអឡោះអាល័យយ៉ាងណាក៏បានត្រឹមតែយំបានត្រឹមតែស្ដាយប៉ុណ្ណោះมันអាចញ៉ាំងប្រយោជន៍អីឲ្យអ្នកស្លាប់នឹងបានទទួលគឺมันអាចសោះឡើយញាតិញោមនហិរណੰវាសោកោវាយវញ្ញបរិទេវនីការយំឬការសោកសៅការខ្សឹកខ្សួលដតីដតីមិនមានប្រយោជន៍ឡើយអ្នកតាំងពេតានមត្ថាយៈធ្វើដូច្នេះរកបានជាប្រយោជន៍ដល់ញាតិទាំងឡាយគ្មានឃើញទេនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងយំសោកសឹកខ្សួលនឹងរកជាប្រយោជន៍ដល់ញាតិទាំងឡាយគ្មានអ្វីដែលសម្រេចដល់ញាតិបានដល់ញាតិសង្ឃមហិសុបតិទ្ធិតាទានដែលតម្កល់ដល់ល្អហើយក្នុងសង្ឃបានន័យថាទានដែលយើងបានថ្វាយហើយប្រគេនហើយតាំងចិត្តល្អហើយចំពោះសង្ឃអាហ្នឹងដែលជាទីពឹងដ៏ខ្សែមទីពឹងដ៏ប្រសើរសម្រាប់ញាតិអាត្មាមិនចង់និយាយតែនិយាយទៅវាប៉ះពាល់យើងនេះមានដុតផ្ទះទៀតទេដុតដែរដុតផ្ទះដែរអត់ទេហ្នឹងហើយបើអត់និយាយថាដុតមិនបាច់និយាយទេឃើញទេហើយអ្នកខ្លះមិនដុតតែផ្ទះដុតទាំងលុយទៀតហើយព្រះអង្គសម្ដែងឲ្យច្បាស់ចេះនឹងមានក្នុងបត្រៃបីដកព្រះអង្គសម្ដែងច្បាស់ណាស់ញាតិញោមហើយដល់បានដីអីមិនផ្ទះកដាហ្នឹងយើងចង់ឲ្យគាត់ទៅនៅសាកចូលដីខ្លួនឯងសិនបើថាផុតដៃផុតជើងអាហ្នឹងគាត់នៅបានហើយបើតែចូលទៅបានអាក្បាលឲ្យស្មាកគូតនៅកដាលវាអដែលអដែលគ្មាននៅបានទេយើងធ្វើអីវាមានបញ្ញាផងញោមតែអត់មានបញ្ញាគេបោកកុំថាគេចឹងបានមនុស្សគ្មានបញ្ញាគេហៅអីគេគេហៅអាមោកហ្នឹងចឹងដល់ឲ្យសំមុខមកវាអត់បញ្ញាអត់មានបញ្ញាគេហៅមោកមោកខៈហ្នឹងគឺល្ងងចឹងហ្មងណាញោមមនុស្សល្ងងគេហៅមោកហ្នឹងហើយបុល្ងងពេកណាគេល្ងងពេកល្ងងអត់ចេះដឹងអីសោះអើគេញាក់លៃលៃអីកើតទេកើតហ្នឹងហើយខ្វះការពិចារណាអញ្ចឹងញាតិញោមគិតមើលអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយនៅសំណួរអលវកៈបានសួរអ្វីជាទ្រព្យ ដ៏ប្រសើរបំផុតរបស់បរិសុទ្ធស្ត្រីក្នុងលោកបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសទ្ធីធវតាំងបរិសសៈសេដ្ឋាំងណាសទ្ធាគឺជាទ្រព្យដ៏ប្រសើរបំផុតរបស់បរិសុទ្ធស្ត្រីក្នុងលោកសួរ4វគ្គប៉ុន្តែអាត្មាចង់លើកតែពីរទេបញ្ញាជីវីជីវតមហុសេដ្ឋាំងបុគ្គលដែលរស់នៅប្រកបដោយបញ្ញាគឺជាអ្នករស់នៅដ៏ប្រសើរបំផុតអញ្ចឹងបើគ្មានបញ្ញាអត់ប្រសើរទេនឹងព្រះលោកសម្ដែងញាតិញោមបើមានបញ្ញាបានមនុស្សនឹងល្អមនុស្សនឹងប្រសើរបើគ្មានបញ្ញាមិនមែនមនុស្សប្រសើរទេអាហ្នឹងមនុស្សល្ងងវិញទេញាតិញោមចឹងបានគេឲ្យសិក្សារៀនសូត្រទាំងអស់គ្នាចូលសាលាសិក្សារៀនសូត្រឲ្យមិនសិក្សាតែផ្លូវលោកអីផ្លូវធម៌ក៏សិក្សាទៀតព្រោះយើងអ្នកកាន់ពុទ្ធសាសនាជឿជាក់បុណ្យបាបគុណទោសតើឲ្យយើងសិក្សាដោយញោមធ្វើបុណ្យឧទ្ទិសជូនអ្នកស្លាប់បុព្វការីជនចឹងបើសិនជាយើងមិនស្ដាប់លោកអាចារ្យបយាយបយលមិនស្ដាប់ប្រសង់សម្ដែងធម៌មិនស្ដាប់អ្នកប្រាជ្ញដតីដតីទៀតបយាយបយលជួនកាលចំណាយអស់រាប់លានទីបំផុតនាមឈ្មោះថាធ្វើបុណ្យធ្វើបុណ្យប៉ុណ្ណោះតែអាសម្រេចដល់អ្នកដែលស្លាប់នោះគឺអត់បានដល់ក៏មានដែរដោយសារតែយើងជួនកាលប្រគេននឹងវាមិនបានត្រឹមត្រូវប្រគេនត្រឹមត្រូវឲ្យភ្លេចឧទ្ទិសក៏អត់ទៀតហើយអ្នកណាអ្នកឧទ្ទិសមិនអាចារ្យទេហើយក៏មិនយាយតាដែរអ្នកដែលឧទ្ទិសឲ្យញាតិគឺម្ចាស់បុណ្យឯនេះទេហើយបើយើងមិនចេះជាភាសាបាលីយើងនិយាយខ្មែរទៅណាទានដែលខ្ញុំបានប្រគេនហើយចំពោះសង្ឃនិយាយចឹងដល់អាត្មាប្រាប់ទានដែលខ្ញុំបានប្រគេនហើយចំពោះសង្ឃឬតម្កល់ទុកហើយក្នុងសង្ឃដ៏ល្អនេះខ្ញុំសូមឧទ្ទិសចំណែកបុណ្យចំណែកទាននេះជូនចំពោះលោកឪពុកខ្ញុំឈ្មោះនេះឈ្មោះនោះចឹងទៅយើងស្គាល់ឡាប្រសិនបើខ្ញុំឧទ្ទិសមិនដល់អានឹងយើងនិយាយជាខ្មែរចឹងទៅបុណ្យកុសលដែលខ្ញុំបានធ្វើនៅពេលនេះសូមជូនចំពោះពពួកទេវតាមួយចំណែកផងមេត្តាអនុមោទនាត្រេកអរយកបុណ្យយកចំណែកបុណ្យចំណែកទានខ្ញុំផងបើបានអនុមោទនាយកចំណែកបុណ្យចំណែកទានខ្ញុំហើយមេត្តានាំដំណឹងបុណ្យនេះទៅប្រាប់ដល់ឪពុកខ្ញុំទៅប្រាប់ដល់ញាតិខ្ញុំឲ្យគាត់បានទទួលត្រេកអរអនុមោទនាយកចំណែកបុណ្យផងចំណែកទានដែលខ្ញុំបានធ្វើនេះផងណែតែប៉ុណ្ណឹងពេកកៅពីព្រោះមនុស្សយើងអត់ដឹងទេអត់ដឹងថាញាតិយើងទៅណាយណីទេតែបើពពួកទេវតាគេដឹងច្បាស់ណាស់គេដឹងច្បាស់ណាស់ញាតិញោមអញ្ចឹងបានគេចាំបាច់ត្រូវតែឧទ្ទិសឲ្យពពួកទេវតាហ្នឹងដោយសារអីដោយសារតែបើយើងឧទ្ទិសមិនដល់យើងចែកបុណ្យដល់ទេវតាទេវតាគេអនុមោទនាបុណ្យយើងហើយគេដឹងថាយើងឧទ្ទិសមិនដល់គេអាណិតយើងគេនាំដំណឹងបុណ្យហ្នឹងទៅប្រាប់ញាតិយើងនៅឯកន្លែងអាក្រក់កន្លែងអីចឹងទៅមាននរកមានប្រែតអីចឹងទៅអាត្មាសំដែងកន្លែងហ្នឹងដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់អាត្មាលើករឿងខ្លីមួយទេមិនវែងទេហើយលើករឿងហ្នឹងហើយអេវ៉ាំងហើយព្រោះម៉ោងច្រើនហើយញាតិញោមម៉ោង8ជាងហើយណាហ្នឹងហើយគ្រាន់តែនេះម៉ោង8:79ហើយហ្នឹងហើយរឿងហ្នឹងអាត្មាចង់បញ្ជាក់ថាបើយើងឧទ្ទិសមិនដល់យើងចែកដល់ទេវតាទេវតាគេអាណិតយើងគេនាំបុណ្យយើងទៅនិយាយអំពីកហបតីកហបតីនឹងប្រែថាអ្នកមានស្រុកស្រែកហបតីអ្នកមានស្រុកស្រែកូនប្រុសគាត់មួយអត់ចេះធ្វើបុណ្យទេអាងតែវាមានលុយវាដើរចាយវាបំពេញប្រពន្ធគេកូនគេអញ្ចឹងទៅអត់ធ្វើបុណ្យធ្វើទានសោះដល់ពេលដាច់ខ្យល់ទៅញាតិញោមស្រាប់តែធ្លាក់នរកធ្លាក់នរកជិះវាអត់មានបុណ្យសោះហើយអើកហបតីអ្នកមាននោះដូចថាអាណិតកូនណាកូនប្រុសមានមួយគ្រាប់អាណិតកូនពេកធ្វើបុណ្យឲ្យទិសឲ្យកូនដល់អត់ទិសឲ្យកូនអត់ទិសអត់ដល់ទេណានរកនេះអត់ទិសអត់ដល់ទេបុណ្យដោយមហានរកទាំង8រណ្ដៅមានសញ្ជ័យវនរកកលសតនរកអីរហូតដល់អបជ័យមហានរករោរវៈមហារោរវៈអត់ទិសមិនដល់ទេតែបានចំហាយទីចឹងទៅដូចបាយចឹងណាអាកាពេលពងពោះយើងលេបមិនបានទេតែបើយើងដាក់ច្រមុះចំហ្នឹងបានក្លិនបន្តិចដែរអាហ្នឹងវាអញ្ចឹងដល់គាត់អត់ទិសអត់ដល់គាត់អត់ទិសឲ្យកូនអត់ទិសអត់ដល់ទេប៉ុន្តែតានឹងឆ្លាតគាត់អត់ទិសថាសូមឧទ្ទិសបុណ្យកុសលនេះជូនចំពោះពពួកទេវតាមួយចំណែកផងហើយមេត្តាអនុមោទនាបុណ្យខ្ញុំហើយនាំដំណឹងបុណ្យខ្ញុំនេះទៅប្រាប់ដល់កូនខ្ញុំផងក្នុងសេចក្តីរឿងហ្នឹងអ្នកប្រាជ្ញសរសេរថាក្នុងផ្ទះកហបតីហ្នឹងមានទេវតាមួយចិត្តអស់បុណ្យទេវតាហ្នឹងចិត្តអស់បុណ្យទេវតាហ្នឹងតាមពិតថាត្មាទីទៀតត្រូវអស់បុណ្យលេងបាននៅផ្ទះហ្នឹង ឧទាហរណ៍ថាលុយ1លានចាយអស់90ម៉ឺនតា10ម៉ឺនទៀតអស់ឧបមាថាបើទេវតាណាអាយុ100ឥឡូវអស់90តា10ឆ្នាំទៀតអស់បុណ្យលេខបាននៅផ្ទះហ្នឹងតើអត់មានបុណ្យទេវតាខ្លះធ្លាក់មកនរកប្រែតក៏មានគោក៏បីក៏មានដែរមិនមែនទេវតាខ្លះធ្លាក់មកមនុស្សមិនមែនទេទេវតាមានខូចមានល្អដូចមនុស្សយើងអញ្ចឹងមានលំអៀងមានអត់លំអៀងអញ្ចឹងទៀតបើញោមឯងមិនជឿស្លាប់ទៅសួរទេវតាខ្លួនឯងចុះឃើញទេដល់អញ្ចឹងទៅគាត់ឆ្លាតទេវតានឹងចិត្តអស់បុណ្យហើយទេវតានឹងសាធុចុះកហបរិយនឹងគាត់ថាសូមឧទ្ទិសបុណ្យកុសលនេះជូនចំពោះទេវតាមួយចំណែកផងអនុមោទនាបុណ្យខ្ញុំហើយមេត្តានាំដំណឹងបុណ្យខ្ញុំទានខ្ញុំទៅប្រាប់ដល់កូនខ្ញុំឲ្យបានអនុមោទនាផងទេវតានឹងចិត្តអស់បុណ្យទៅហើយដល់កហបរិយនឹងចែកបុណ្យឲ្យសាធុ3ដងអាយុឡើង100វិញពេញបឹបឧបមាថាលុយសល់100000 1លានសល់100000ដល់សាធុព្រឹបបាន1លានពេញបឹបហើយទេវតាហ្នឹងគិតថាអាណិតគាត់ហ្នឹងឯងចិត្តអស់បុណ្យត្រូវលេងបាននៅផ្ទះហ្នឹងហើយឥឡូវគាត់ឲ្យបុណ្យឯងមានសិទ្ធិនៅផ្ទះហ្នឹងវិញហើយដឹងទៀតដឹងថាគាត់ហ្នឹងអត់ទិសឲ្យកូនដល់ព្រោះកូនធ្លាក់នរកអញ្ចឹងទេវតាហ្នឹងអនុមោទនាបុណ្យហ្នឹងហើយហោះទៅប្រាប់កូននៅនរកនោះថាណែឪពុកអ្នកឯងបានធ្វើទានថ្ងៃនេះណែបានធ្វើបុណ្យចេះហើយឧទ្ទិសឲ្យអ្នកឯងអនុមោទនាប៉ុន្តែគាត់ឧទ្ទិសមិនដល់គាត់បានចែកបុណ្យឲ្យខ្ញុំមិនផ្ដាំផ្ញើតាមខ្ញុំឥឡូវខ្ញុំសូមនាំដំណឹងបុណ្យនេះមកប្រាប់អ្នកឯងសូមអ្នកឯងអនុមោទនាសាធុយកចុះឯនោះសាធុ3ដងងាប់ពីកំណើតនរកមកកាន់កំណើតចាតមហារាជការទេវតាចំទី1កំណើតរុក្ខទេវតាដែរញាតិញោមគិតមើលឃើញទេអស់ចាអញ្ចឹងញាតិញោមចង់បានថាបើយើងមកឧទ្ទិសមិនដល់អីក៏យើងផ្ដាំផ្ញើជាមួយពពួកទេវតាអញ្ចឹងទៅនឹងផ្ដាំផ្ញើញាតិញោមប៉ុណ្ណឹងហើយតេកណាទានដែលអាចសម្រេចដល់អ្នកស្លាប់លុះត្រាតែប្រកបដោយអង្គ3ទី1អត្តនោអនុមោទនេអ្នកពពួកញាតិគឺអនុមោទនាដែរចឹងញាតិញោមរៀនសាធុពីមនុស្សនេះហើយតែស្លាប់ទៅកូនគេធ្វើបុណ្យឲ្យប្រយ័ត្នអត់ចេះសាធុអត់បានអាដែលសាធុនឹងប្រែថាប្រពៃញាតិញោមម្យ៉ាងប្រែថាកម្មដែលញ៉ាំងចិត្តឲ្យសម្រេចនឹងសាធុមិនមែនសាធុទេឃើញញោមខ្លះគាត់ខមមិនគាត់ដាក់ថាសាធុសស្អាសាធោស្អ៊ូនឹងកធុតាមពិតមិនមែនសាធុទេគឺសាធុសដាក់ស្រអាហើយធោដាក់ស្រអុសាធុហ្នឹងហើយមិនមែនសាធុទេបើសាធុអាហ្នឹងធុវាសើមធូបយើងដុតហ្នឹងវាសើមហើយដាក់ហាលឲ្យវាស្ងួតដល់វាស្ងួតកូនឯងសាធូបទុកហ្នឹងហើយអាហ្នឹងវាអញ្ចឹងទេដល់តែយើងសាធូបដែរអាហ្នឹងទៅសាធូបដុតទៅវិញអញ្ចឹងសាធុសដាក់ស្រអាហើយធัวដាក់ស្រអុសាធុនឹងផ្ដាំដល់ញាតិញោមជាពិសេសដែលចំណាំតែខមមិនសាធុលេងអញ្ចឹងលេងសាធូបទៅវិញហ្នឹងល្អណាស់ញាតិញោមណាហ្នឹងហើយល្អណាស់តែអញ្ចឹងត្រូវចេះអនុមោទនាដែរទី2ទាយកាហ្នឹងឧទ្ទិសសេនៈគឺយើងជាម្ចាស់បុណ្យម្ចាស់អីហ្នឹងគឺត្រូវចេះឧទ្ទិសចេះអីចឹងទៅហើយទី3តក្ខណីយសម្បទាយដល់ព្រមដោយតក្ខណីយបុគ្គលគឺព្រះសង្ឃនឹងឯងលោកអ្នកមានសិលញាតិញោមសូមអនុមោទនានឹងបើបានសាធុហើយក៏ប៉ុណ្ណឹងបានហើយញាតិញោមណាព្រោះ58នាទីហើយសល់2នាទីទៀត1ម៉ោងត្រឹមហើយដោយសារតែយើងក៏សំដែងរៀងយប់ជ្រៅតិចដែរញាតិញោមអាត្មាក៏ងួយសឹងដែរណានឹងឥឡូវប៉ុណ្ណេះទៅចាស់ញាតិញោមសូមខន្តីអភ័យទោសមានការលើលួសខ្វះខាតក៏សូមអធ្យាស្រ័យហើយសូមប្រម៉ែប្រមូលបុណ្យកុសលកើតពីធម្មទានក្នុងទិវារាត្រីនេះចែកជូនដល់បុព្វការីជនម្ចាស់បុណ្យសូមឲ្យគាត់បានទទួលអនុមោទនាយកចំណែកបុណ្យនេះហើយសូមមេត្តាបដិសន្ធិកំណើតដល់ល្អពងពោះហើយសូមជូនបុណ្យជូនកុសលប្រគេនបុណ្យកុសលកណាម្ចាស់គ្រប់ព្រះអង្គគង់នៅខេត្តនានាវត្តអារាមនានាហើយក៏សូមប្រគេនបុណ្យកុសលលោកឪចៅអធិការភ្នំឆ្មានៅតែពីរអង្គនេះលេយ៉ាងណាកម្រត់ចោលគ្នានៅនឹងឲ្យចាស់ពុតចាស់ព្រេងទាំងអស់គ្នាទៅណាញោមហើយជូនបុណ្យញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាសូមទទួលបានចំណែកបុណ្យស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងចប់ប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុ អន្តសត្យាងសនាងកលាងរខន្តសាសទេវតាសាពពុទ្ធានុភាវេនសោកន្តរាងអន្តសាចាសនាងកលាងរខន្តសាសទេវតាសាពភមិយនសោទេអន្តនិរតរាងអន្តសាចាសនាងកលាងរខន្តសំសាពសង្ឃានុភាវេនសោទេអន្តនិរតរាង